រុស្សីបំភ្លឺការផ្ទុះព័រមៀនថារដ្ឋមន្ត្រីការបរទេសរបស់ខ្លួនត្រូវបញ្ជូនទៅបន្ទាយពេទ្យពេលទៅដល់ឥណ្ឌូនេស៊ីរដ្ឋមន្ត្រីការបរទេសរុស្សីលោកសកេឡារ៉ូត្រូវបាននាំចូលពេទ្យក្រោយមានបញ្ហាសុខភាពបន្ទាប់ពីលោកបានទៅដល់កោះបាលីប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃអាទិត្យទី13ខែវិច្ឆិកាដើម្បីចូលរូមជំនூបកម្ពុជា20 នេះបែបតាមឲ្យដឹងពីអាញាធិរឥណ្ឌូនេស៊ីកັບប្រទេសចិនអ្នកនាំពាក្យกระทรวงកាបរតិរុស្ស៊ីលោកស្រី Maria Sakarova បានបដិសថាលោក Larau មិនបានឌីកពេននោះទេលោកស្រីបានបង្ហោះវីដេអូបង្ហាញពីលោក Larau មើលទៅមានសុខភាពក្នុងសម្លីបំពែកអាយឺតនិងខ او ខ្លីនិងត្រូវបានស៊ូឲ្យឆ្លើយបំភ្លឺអំពីព័ត៌មានដែលថាលោកបានចូលប៉ែត លោក Larou បាននិយាយនៅក្នុងវីដេអូថាពួកគេបានសរសេរច្រើននៅរយៈពេល10ឆ្នាំមកនេះថាប្រធានាធិបតីរបស់យើងធ្លាក់គ្រុនឈឺវាជាល្បាយមួយដែលគ្មានអវ័យថ្មីទេនៅក្នុងនយោបាយទីភ្នាក់ងារសាព័រមានតាស់របស់រដ្ឋរុស្ស៊ីបាននិយាយយោងតាមលោក Larou ថាខ្ញុំនៅក្នុងសถาគមអានឯកសារសម្រាប់ជំនួបកម្ពុជានៅថ្ងៃស្អែកសូមបញ្ជាក់ថា លោក Larou ជាមន្ត្រីជាន់ខ្ពស់បំផុតតំណាងឲ្យរុស្ស៊ីនៅកិច្ចប្រជុំដែលរួមមានប្រធាននាយកប្តីអាមេរិកប្រធាននាយកប្តីចិននិងមេដឹកនាំប្រទេសដទៃទៀតវត្តមានរបស់ប្រធាននាយកប្តីពូទីនក្នុងចំណុះកម្ពុជានៅមិនច្បាស់រហូតដល់សัปดาห์មុននៅពេលរដ្ឋមន្ត្រីឥណ្ឌូនេស៊ីបញ្ជាក់ថាលោកពូទីនមិនបាន មកចូលរੂមប្រជុំទីដោយជាប់រវល់ច្រើនលទ្ធផលចេញពីសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនត្រូវគីរំពឹងថាថាត់ក្នុងចំណោមបញ្ហាដែលនឹងត្រូវលើកយកមកពិភាក្សានៅជំនួបសេ20រយៈពេល3ថ្ងៃដែលនាំមន្ត្រីមកពីប្រទេសតំណាងឲ្យជាង80%នៃតណ្ផលសេដ្ឋកិច្ចពិភពលោកបាទចំពោះអបអរព័ត៌មាននេះសូមផ្ចាប់តាមនេះជួបគ្នានៅវីដេអូក្រៅក្រៅទៀតសូមអរគុណសូមគ្របលា